ព្រឹត្តិការណ៍ទស្សនកិច្ចជើងបន្តមកមើលកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមជាថ្មីម្ដងទៀតក្នុងដំណើការទស្សនកិច្ចផ្ល h េការបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសមិទ្ធផលផ្ល h េកាជាច្រើនបានការចេញទាំងសេដ្ឋកិច្ចការទូតនយោបាយពាណិជ្ជកម្មនិងទីចារ្យហើយក្នុងនោះក៏បច្ចុប្បន្នរំពឹងថាទេចរនិងមានការកើនឡើងបន្តពីកម្ពុជាវៀតណាមបានបដិញ្ញាក្នុងការបង្កាត់ជើងហោះហើរត្រង់ជាពិសេសពីហានូយទៅកាន់ខេតសៀម ល <Sess> ោកធូនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកប្រចាំនៅកម្ពុជាបានថ្លែងប្រាប់ BTV នៅថ្ងៃទី13ខែធ្នូនេះថានៅក្នុងដំណើកទស្សនកិច្ចផ្លូវការរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាទៅកាន់ប្រទេសវៀតណាមពិតជាមានអត្ថប្រយោជន៍ជាផ្លែផ្កាច្រើន ពិសិដ្ឋលើការងារជំរុញពាណិជ្ជកម្មនិងវិរយូកកម្ពុជា-វៀតណាមក្រោយវិបត្តិ COVID-19 ហើយតាមរយៈការប្រំប្រែងបន្ទាយលើការងារតបភ្ជាប់ជើងហោះហើរត្រង់ហានអយ-សៀមរាបនោះនិងជំរុញគํานានទិសចរអន្តរជាតិមកពីបែកខាងអឺរ៉ុបអាហ្វ្រិកនិងអាមេរិកជាដាំមកទេសនាកម្ពុជាតាមរយៈជើងយន្តហោះមកពីទីក្រុងហានអយប្រទេសវៀតណាមតែសម្រាប់ខ្ញុំផ្លៃជើងពីហានអយមកសៀមរាបនេះគឺមាន សារៈសំខាន់មែនតើអីបើខ្ញុំនិយាយថាសម្រាប់សារៈសំខាន់អឺវៀតណាមមានទីក្រុងពីរធំៗបាទក្រុងនយោបាយគឺហាណូយក្រុងពាណិជ្ជកម្មគឺព្រីនកូឬក៏យើងហៅថាហូជីមិញឬក៏សៃកុនហ្នឹងណាបាទអញ្ចឹងហាណូយនេះប្រភពភៀវដែលចូលមកវៀតណាមវាចូលតាមហាណូយហ្នឹងច្រើនជាងចូលតាមសៃកុន បាទហេតុអីដីសើរតែមានខណិចផ្លាយនឹងទៅបណ្ណាទីក្រុងធំធំផ្សេងផ្សេងទៀតដូចទៅឥណ្ឌាគេមានដេរិចផ្លាយចេញមកពីឥណ្ឌាគេមានដេរិចផ្លាយចេញមកពីប៉ូឡូនបាទគេមានដេរិចផ្លាយចេញមកពីរុស្ស៊ីបាទតងអស់នោះគឺជាគុណសម្បត្តិក្នុងការតបជាប់នៅក្នុងឆ្នាំ2017 18 19ក្រុមហ៊ុនខ្ញុំខ្លួនឯងនេះក៏យើងបានឥទ្ធមាននេះថាយើងបានផលអំពីការតបជាប់ពីហាណូយមកសៀមរាបដូចគ្នាអញ្ចឹងដែរ ហេតុអីបានខ្ញុំនិយាយបែបហ្នឹងដោយសារតែភ្នំឥណ្ឌារបស់ខ្ញុំជាច្រើនណាមួយថ្ងៃមួយថ្ងៃចុះមិនក្រំពីពីទៅបីក្រំគឺចុះទៅតាមរយៈហានូយហ្នឹងហើយតបពីហានូយមក ឯកឧត្តមជាអូនរដ្ឋលេខាធិការនឹងជំរិញពីរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានថ្លែងថារហូតដល់ថ្ងៃទី13ខែធ្នូឆ្នាំ2023ចំនួនជើងយន្តហោះឆ្លងកម្ពុជាវៀតណាមគឺ t ើបតែងឹបឡើងវិញបានប្រមាណជាង50%នៃចំនួនជើងហោះហើរសរុបក្នុងឆ្នាំ2019មុនវិបត្តិ COVID-19 ឯកឧត្តមជាអូនបញ្ជាក់ថា ក្រៅពីមានដំណើរទស្សនកិច្ចផ្លូវការរបស់នយោរដ្ឋមន្ត្រីថ្មីនៃប្រទេសកម្ពុជាទៅកាន់ប្រទេសវៀតណាមគឺបានធ្វើឲ្យក្រុមហ៊ុនអាកាសចរណ៍ថ្មីមួយបានសម្ដែងពង្រីកជើងហោះហើររបស់ខ្លួនពីហាណូយពីដាណាំងពីហូជីមិញប្រទេសវៀតណាមមកកាន់កម្ពុជា អាយដាមបញ្ជាក់ថាកន្លងមកមានក្រុមហ៊ុនអាកាសចរណ៍ចំនួន2បានបើកជើងហោះហើរពីវៀតណាមមកកម្ពុជារួមមានក្រុមហ៊ុនវៀតណាមអ៊ែរឡាញនិងក្រុមហ៊ុនអង្គរអ៊ែរហើយបច្ចុប្បន្នមានក្រុមហ៊ុនវៀតជេតមួយបន្ថែមទៀតដែលនឹងបើកជើងហោះហើរកម្ពុជា-វៀតណាមដោយចាប់ផ្តើមពីថ្ងៃទី15ខែធ្នូនេះតទៅ។